បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំនៅក្នុងព្រៃហើយឥឡូវនេះខ្ញុំដើររើសកូនឡានពុកម៉ែបងប្អូនបាទហើយខ្ញុំមានកូនថង់មួយសម្រាប់ដាក់កូនឡានផងដែរពុកម៉ែបងប្អូនបាទតោះយើងទៅដើររើមើលទាំងអស់គ្នាថាបានកូនឡានឬអត់ពុកម៉ែបងប្អូនបាទតែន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 ឯណាកូនឡានទៅតែនតែនតែនអូវ៉ាវវ៉ាវពុកម៉ែបងប្អូនបាទសុទ្ធតែកូនឡានវ៉ាវ វ៉ាវសុទ្ធតែកូនឡានពុកម៉ែបងប្អូនបាទវ៉ាវអូហេងខ្លាំងណាស់ពុកម៉ែបងប្អូនអើយបាទនេះនៅលើដើមឈើផងនៅក្រោមដើមឈើផងពុកម៉ែបងប្អូនបាទអូគ្រប់ទឹកហើយនេះពុកម៉ែបងប្អូនបាទវ៉ាវអូ my god អូ my god នេះពុកម៉ែបងប្អូនបាទវ៉ាវស្រស់ស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនអើយស្អាតកូនឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទបាទវ៉ាវសុទ្ធតែកូនឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទនេះអូឥឡូវនេះយើងយកពីក្រោមមុនពុកម៉ែបងប្អូនបាទចាំយើងយកឲ្យលើតាមក្រោយបាទអូគ្រប់ទឹកហើយថ្ងៃនេះពុកម៉ែបងប្អូនបាទវ៉ាវដើរក្នុងព្រៃថាដើរលេងដើរកាប់អុសកាប់អីហ្នឹងពុកម៉ែបងប្អូនបាទប៉ុន្តែចៃដន្យអីឃើញកូនឡានអញ្ចឹងទៅក៏នឹកឃើញថាចង់លេងកូនឡានអញ្ចឹងទៅយើងក៏បានដើរឬកូនឡានទៅពុកម៉ែបងប្អូនបាទវ៉ាវអូ my god English វ៉ាវស្អាតខ្លាំងមែនទែនអូ my god វ៉ាវយើងដាក់មកដង3 4ម៉ោងទៅពុកម៉ែបងប្អូនបាទព្រោះអីឡានច្រើនចង់អីហ្នឹងវ៉ាវគ្រប់ទឹកហើយពុកម៉ែបងប្អូនបាទអូ my god ស្អាតស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនអើយមានឡានដឹកដីមានឡានស្តូចមានឡានអេស្កាអីណាច្រើនខ្លាំងណាស់ពុកម៉ែបងប្អូននេះវ៉ាវអូកំតនកំតនយើងយកម្ដងមួយម្ដងមួយពុកម៉ែបងប្អូនបាទវ៉ាវអូ my god មានឡានដឹកដីអត់គូតទៀតពុកម៉ែបងប្អូនបាទវ៉ាវស្រស់ស្អាតខ្លាំងមែនទែនឥឡូវនេះយើងដាក់ក្នុងថង់សិនពុកម៉ែបងប្អូនបាទគ្រប់ទឹកហើយថ្ងៃនេះពុកម៉ែបងប្អូនបាទអូ my god English វ៉ាវអូយនៅលើដើមឈើយកចង់ដល់សោះពុកម៉ែបងប្អូនបាទមានក្តាមមានដើកមានអីទៀតណាពុកម៉ែបងប្អូនបាទវ៉ាវនេះវ៉ាវតែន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 ទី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 វ៉ាវស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាបាទវ៉ាវដាក់ហងថងទៀតពុកម៉ែបងប្អូនបាទវ៉ាវគ្រប់ទឹកហើយថ្ងៃនេះពុកម៉ែបងប្អូនបាទក្មួយខ្ញុំប៉ុណ្ណេះសប្បាយចិត្តខ្លាំងណាស់ពុកម៉ែបងប្អូនបាទវ៉ាវនេះអេស្កាមកទឿទៀតពុកម៉ែបងប្អូនបាទវ៉ាវពិតជាស្រស់ស្អាតខ្លាំងណាស់វ៉ាវអូ my god វ៉ាវនេះកូនឡានប្រណាំងក្នុងព្រៃផងដែរពុកម៉ែបងប្អូនបាទលឿនខ្លាំងណាស់មួយនេះងោងពិតជាស្រស់ស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនអើយបាទគ្រប់ទឹកហើយពុកម៉ែបងប្អូនថ្ងៃនេះបាទដើរមកព្រៃមួយភ្លេសោះឬបានកូនឡានមួយថង់តែម្ដងពុកម៉ែបងប្អូនបាទវ៉ាវអូ my god ពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំទៅផ្ទះហើយពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទ bye bye បងប្អូនទាំងអស់គ្នាផងដែរ។